សំណាងជាងគេបាននេះមេធ្វើប្រពន្ធបងថ្ងៃនេះរំភើបគន់ឡងចង់ថាបេះដូងលូតខំធម្មតាជួយដឹកដៃឲ្យយើងជួបជិតសូមអរគុណត្រង់លេខិនផ្ដល់ស្នេហាពិនដល់យើងទាំងថ្ងៃថ្ងៃរៀបការសូមយ៉ានឹងមេឃដីធ្វើឲ្យស្រីមានក្តីសុខជាងគេសូមសន្យាថាពួកយើងទាំងពីរនាក់មិនបែកគ្នាទេបែកគ្នារៀងរហូសំណាងជាងគេបានមាសមេធ្វើប្រពន្ធបងថ្ងៃនេះរំភើបគន់ឡងចង់ថាបេះដូងលូតខំធម្មតាសំណាងជាងគេព្រោះតែថ្ងៃនេះទទួលបានការស្លាសំដូចសេចក្តីប្រាថ្នាអូននឹងរៀបការជាមួយនឹងបងមនុស្សដែលអូនពេញចិត្តសូមអរគុណនិស្ស័យដែលជួយដឹកដៃឲ្យយើងជួបជិតសូមអរគុណត្រង់លេខិនផ្ដល់ស្នេហាពិនដល់យើងទាំងថ្ងៃថ្ងៃរៀបការសូមយ៉ានឹងមេឃដីធ្វើឲ្យស្រីមានក្តីសុខជាងគេសូមសន្យាថាពួកយើងទាំងពីរនាក់មិនបែកគ្នាទេបែកគ្នារៀងរហូតដែលជួយដឹកដៃឲ្យយើងជួបជិតសូមអរគុណត្រង់លេខិនផ្ដល់ស្នេហាពិនដល់យើងទាំងថ្ងៃថ្ងៃរៀបការសូមយ៉ានឹងមេឃដីធ្វើឲ្យស្រីមានក្តីសុខជាងគេសូមសន្យាថាពួកយើងទាំងពីរនាក់មិនបែកគ្នាទេបែកគ្នារៀងរាល់